អូយនំជូតជូតណានំឡើងជូតជូតតែម្ដងបាទមកដល់ទិញនំគេសុកសុកជ្រាទាញកាមេរ៉ាថតគេក៏ទៅប៊ុនធឿនអត់ចោលអាក្បួនហ្នឹងមែនបាទឲ្យតែឃើញតែគេរៀងខ្ជូតជូតបន្តិចហ្នឹងអត់រួចពីដៃប៊ុនធឿនទេដឹងតែទាញកាមេរ៉ាមកថតហើយបាទហើយបន្ទាប់ពីយើងថតអ្នកលក់នំជាជៀនហើយយើងមកថតអ្នកលក់កៅអៅនៅផ្សារឈូកម្ដងបាទបងប្អូនណាខ្លះប្រហែលជាស្គាល់គាត់ហើយអ្នកចែលក់កៅអៅនៅផ្សារឈូកហ្នឹងណាយើងចូលទៅក្នុងតិចទៅឃើញគាត់ហើយហើយខ្ញុំក៏បានមកដល់កន្លែងគាត់គឺខ្ញុំលកៅអៅគាត់លេងអញ្ចឹងណាក៏ប៉ុន្តែអត់មានលុយទិញគាត់ទេប៉ុន្តែមកលកៅអៅលេងអញ្ចឹងណានិយាយលេងឯអ្នកទាំងអស់គ្នាអើយណាមកលកៅអៅគេអត់ទិញគេមិនទេធ្វើអញ្ចឹងវាមិនសម ហើយបន្ទាប់ពីទិញកៅអៅហើយហើយខ្ញុំក៏បានចូលមកលេងអ៊ំនៅខាងក្រោយគឺផ្សារឈូកយើងហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ចង់ទៅផ្សារឈូកទិញគ្រឿងសមុទ្រទិញអីហ្នឹងមិនដឹងថាទិញនៅណាគឺទិញនៅកន្លែងអ៊ំខ្ញុំទៅគឺអ៊ំខ្ញុំឈ្មោះអ៊ីមុតអញ្ចឹងណាបងប្អូនណាខ្លះទៅដល់សួរអ្នកលក់នៅហ្នឹងហើយគាត់ស្គាល់ហើយសួរថាតូបណាឈ្មោះអ៊ីមុតអញ្ចឹងគាត់ប្រាប់ហើយហើយបន្ទាប់ពីខ្ញុំបានចេញពីកន្លែងគាត់ហើយគឺខ្ញុំជិះម៉ូតូមកលេងផ្ទះគាត់ផ្ទាល់តែម្ដងគឺមកលេងអ៊ំប្រុសអញ្ចឹងណាហើយនេះក៏មុននឹងចូលលេងផ្ទះគាត់ក៏ដាក់ដូងអ្នកមួយសិនហើយក៏មកជួបអ្នកលក់ដូងរបស់យើងគឺថាខ្ជូតខ្លាំងមែនទែនអ្នកទាំងអស់គ្នាបាទហើយអ្នកលក់ដូងយើងគឺថាគាត់ស្គាល់ខ្ញុំដែរអញ្ចឹងណាគាត់ថាធ្លាប់ស្គាល់ខ្ញុំប៉ុន្តែខ្ញុំអត់ស្គាល់គាត់ទេខ្ញុំអត់ធ្លាប់ស្គាល់គាត់ទេគាត់ថាធ្លាប់ឃើញខ្ញុំដើរថតដើរអីអញ្ចឹងណាហើយឥឡូវខ្ញុំបានមកជួបគាត់ផ្ទាល់ហើយគឺគាត់ខ្ជូតខ្លាំងមែនទែនហើយនិយាយរួមទៅគឺគាត់ត្រូវជាបងប្អូនខាងអ៊ំខ្ញុំអីដែរអញ្ចឹងណាត្រូវខ្សែរយៈអីអញ្ចឹងដែរទៅតែគាត់ថាសាច់ឆ្ងាយអញ្ចឹងទៅមិនសូវបានស្និទ្ធអីមួយគ្នាអញ្ចឹងណាហើយបន្ទាប់ពីខ្ញុំឈរញ៉ែអ្នកលក់ដូងមួយសន្ទុះធំហើយខ្ញុំក៏ជិះមកដល់ផ្ទះអ៊ំអញ្ចឹងណាគឺអ៊ំណាតយើងហ្នឹងហើយអ្វីដែលសំខាន់គឺពីរអ្នកខ្ញុំនេះគឺតលេងផ្ទះអ៊ំមួយទាំងមូលគឺអត់មានអីផ្ញើគាត់ទេតែអ្វីដែលសំខាន់គឺចាប់មន់គាត់ឆក់ថងខ្ញុំមកទៀតបងប្អូនទាំងអស់គ្នាបាទដល់ចាប់មន់ឆក់ថងទៅណាមន់អូចាប់ហើយមកលេងផ្ទះអ៊ំឥឡូវចាប់មន់អ៊ំឆក់ថងយកទៅហ្នឹងចាប់បាត់ហើយហើយមើលម្ចាស់តែធ្វើមុខចាប់អូ ដើរមានខាតទេដើរ ចាប់ ឡើយដើរមានខាតអត់ខាតទេមកបានមន់មួយទៀត អែមកលេងផ្ទះគាត់ល្អមានអីឲ្យគាត់មានចាប់មន់គាត់យកទៅថែមចប់ហ៎ មកមានអីបេះសាំងអី មួយដេឆាន ហើយសុំទឹកថៃសុំចេញឆ្កហើយនេះ មកឆ្ងាញ់ថងថាចាប់មន់គាត់ច្រកថងហើយមកសុំបញ្ចេញឆ្កគាត់ទៀតហ្នឹងអេមិនធម្មតាមែនដល់កហ្មងតាលេងអ្នកទាំងអស់គ្នាមន់ហ្នឹងគាត់ឲ្យវាបាទអរគុណច្រើន bye bye.